មានតសតានមានរតីប្រនិមិត្តវសវតីទេវតារសាទិសទាំង8មានទេវតារសាទិសបូកនេតសិននិរតីបច្ចឹមពីយមដរិអេសានសូមចយចាទីឋានបានបបតាបាងចាក់ខាមើលប្រជាពលរដ្ឋខ្មែរទៀមទាសិទ្ធិសេរីភាពនិងយុត្តិធម៌ក្នុងប្រទេសជាតិសូមជួយអឺជំរុញឲ្យប្រជាពលរដ្ឋខ្មែរនិងសូមឲ្យបានសម្រេចដោយសេចក្តីប៉ុនប៉ងប្រាថ្នាកបីអខានឡើយហើយសម្រាប់តិចខ្ញុំថ្មចយន្តតោមិនអឺអបអសម្ដេចហ៊ុនសែនជាប់ហ្នឹងណាឲ្យហ៊ុនសែនឆាប់ធ្លាក់ទេបងតិចថាឃើញចយន្តតោចឹងអីនេះគុណចយន្តតោឲ្យហ៊ុនសែនធ្វើនាយករដ្ឋមន្ត្រីទៀតក្រាមសុំចិត្តទេអត់ទេអាត្មាក៏សុំចិត្តដែរបងអាត្មាមិនចង់ឲ្យនាយករដ្ឋមន្ត្រីលើកើអត់គ្រប់ទឹកចឹងដឹកនាំប្រទេសអាត្មាទេអញ្ចឹងទៅអាត្មាចយន្តតោញាតិញោមបានសម្រេចគោលបំណងនៃញោមបងប្រាថ្នាទាំងអស់គ្នាសូមអនុមោទនាចយន្តោពលយាមលេសាចានាងបតវត្តនោ វាងវាងវិជយោ អោជយាសច្ចយមង្គលេអបរាជិតបាលង្កេសីសេ វិបាករេអភិសេកេ សាពពុទ្ធានាងអាគ្យាបតោបមតតសុណាខាតាំងសមង្គលំសុភាតាំង នាតិតាំងសកិនាសមាតា ចសយតាំងប្រាមចារិសុពទ្យាកណាងកាយកម្មងវិចាកម្មងពទ្យាកណាងពទ្យាកណាងមโนកម្មងបណិតិទេ កណាពុទ្ធាកណា និកត្វានលភន្ទទេបទ្យាហេនេសូមអនុមោទនា ធុ សូមឲ្យការទៀមទារបស់យើងទាំងអស់គ្នាបានសម្រេចជោគជ័យសូមអនុមោទនា ធុ ជ័យយោប្រជាធិបតេយ្យជ័យយោការសាមគ្គីរបស់ពលរដ្ឋខ្មែរខ្មែរត្រូវតែឈ្នះអាយងហ៊ុនសែនត្រូវតែចាញ់ហ៊ុនសែនគឺជាមេដឹកនាំមួយដ៏កខ្វក់ក្នុងស្រុកខ្មែរយើងមិនត្រូវការលោកឯងទៀតទេសូមលោកចុះចេញដើម្បីឲ្យប្រជាពលរដ្ឋខ្មែរមានជីវិតរស់រានមានសិទ្ធិសេរីភាពនិងប្រជាធិបតេយ្យក្នុងប្រទេសជាតិសូមហ៊ុនសែនចុះចេញចុះចេញចុះចេញហ៊ុនសែនហ៊ុនសែនយើងជួបត្រការហ៊ុនសែនទៀតហើយហ៊ុនសែនចុះចេញ អង្សាចោចេញ បើអង្គណាចង់មានយោបល់អីខ្លះ